បាទសួស្តីបងប្អូនទាំងអស់គ្នានៅវិលមកជួបជាមួយខ្ញុំនៅភាសាអង់គ្លេសប្រចាំថ្ងៃបន្តទៀតយើងចូលដល់វីដេអូទី34ថ្ងៃនេះជាយើងនឹងសិក្សាអំពីពាក្យថា paid forward ចឹង paid forward នឹងមានន័យថាយ៉ាងម៉េច pay នេះបងប្អូនចេះហើយគឺមានន័យថាយើងបង់លុយយើងនិយាយសួរស្ដាប់ទៅបង់លុយចឹង it នេះគឺ where forward នេះមានន័យថាឆ្ពោះទៅមុខឬក៏សំដៅទៅមុខអញ្ចឹងបងប្អូនតាមដានជាមួយខ្ញុំចំពោះការប្រើប្រាស់ហើយវីដេអូនេះគឺខ្ញុំបង្ហោះនៅក្នុង page Learning Center ហើយនឹង YouTube Chantha Khem ចឹងបងប្អូនដែលមិនទាន់បាន Subscribe អាចជួយ Subscribe ទៅដើម្បីទទួលបានវីដេអូភ្លាមៗហើយយើងសិក្សាជាមួយគ្នាបាទចឹងពាក្យថា pay it forward នេះអត្ថន័យរបស់វាមានន័យថា to do something kind or useful for someone because someone else has done something kind or useful for you ចឹងវាថា to do something kind or useful for someone អត្ថន័យមានន័យថាយើងធ្វើអ្វីមួយដែលប្រកបដោយចិត្តល្អឬក៏មានប្រយោជន៍ដល់នរណាម្នាក់ for someone នេះខាញនេះមានថាចិត្តល្អបងប្អូនណាចិត្តល្អចិត្តសប្បុរសហ្នឹង useful នេះមានន័យថាដែលមានប្រយោជន៍ for someone ដល់នរណាម្នាក់ because ពីព្រោះ someone else មានថានរណាម្នាក់ផ្សេងទៀត else ផ្សេងទៀតណា l នេះចឹងពីព្រោះតែនរណាមួយផ្សេងទៀត has done something kind or useful for you បានធ្វើនៅរឿងអ្វីមួយដែលជាសន្តានចិត្តដ៏ល្អឬដែលមានប្រយោជន៍ចំពោះអ្នកអញ្ចឹងពាក្យថា to do something kind or useful for someone because someone else has done something kind or useful for you បើយើងបកខ្មែរយើងឲ្យស្រួលស្ដាប់ពាក្យថា pay it forward នេះមានន័យថាយើងធ្វើសេចក្តីល្អចំពោះនរណាម្នាក់ផ្សេងទៀតដោយសារតែយើងធ្លាប់បានទទួលសេចក្តីល្អពីនរណាម្នាក់ដែលមិនមែនជាមនុស្សដែលយើងត្រូវធ្វើសេចក្តីល្អចំពោះទេបាទអញ្ចឹងអត្ថន័យនៃការប្រើប្រាស់នេះគោលបំណងនៃការប្រើប្រាស់ពាក្យ pay it forward នេះមានន័យថាឲ្យយើងនៅពេលដែលយើងទទួលបាននៅទង្វើល្អពីអ្នកដទៃហើយបើសិនជាយើងចង់តបគុណអ្នកនោះគឺមិនចាំបាច់តបគុណទៅគាត់វិញទេគ្រាន់តែបន្តធ្វើល្អទៅអ្នកដទៃទៀតឃើញទេអញ្ចឹងដល់បកខ្មែរស្រួលស្ដាប់តាមអាម៉ាត់ថាបន្តធ្វើល្អទៅអ្នកដទៃឃើញទេបន្តការធ្វើល្អទៅអ្នកដទៃអញ្ចឹងយើងបកប៉ុណ្ណឹងបងប្អូនណាយើង pay it forward អត្ថន័យវាអញ្ចឹង to do something kind or useful for someone because someone else has done something kind or useful for you ចឹងមាននរណាម្នាក់ធ្វើល្អមកលើយើងបន្តធ្វើល្អទៅអ្នកដទៃផ្សេងទៀតបាទអញ្ចឹងខ្ញុំឲ្យជាឧទាហរណ៍តាមដានឧទាហរណ៍ Our family is so thankful for their kindness and generosity and we of course will pay it forward ឃើញទេចឹង our family មានថាគ្រួសាររបស់យើង is so thankful for their kindness វាថាមានការដឹងគុណយ៉ាងខ្លាំងមែនទែនឬក៏ថាអរគុណខ្លាំងមែនទែនចំពោះសន្តានចិត្តដ៏ល្អរបស់ពួកគេឃើញ for their kindness and generosity នេះចិត្តសប្បុរសសន្តានចិត្តដ៏ល្អនិងចិត្តសប្បុរសរបស់ពួកគេឃើញទេរបស់ពួកគេ and we of course ម្លោះហើយឬក៏ថាពិតណាស់ហើយពួកយើង will pay it forward ពួកយើងនឹងបន្តការធ្វើល្អនេះទៅអ្នកដទៃផ្សេងទៀតឃើញទេ will pay it forward នឹងបន្តការធ្វើល្អនេះទៅអ្នកដទៃផ្សេងទៀតឃើញទេចឹងអត្ថន័យនៅកន្លែងនេះដោយសារតែគ្រួសារយើងនឹងធ្លាប់បានទទួលនៅទង្វើល្អពីបុគ្គលណាម្នាក់មួយកន្លងទៅហើយហ្នឹងអញ្ចឹងយើងក៏បានតាំងចិត្តថានឹងបន្តនៅសេចក្តីល្អនេះទៅអ្នកដទៃផ្សេងទៀតអញ្ចឹងរហូតយើងធ្លាប់
លំបាកមានគេជួយយើងអញ្ចឹងយើងឃើញអ្នកដទៃណាមួយលំបាកយើងជួយគេបន្តទៀតអាហ្នឹងហើយភាសាអង់គ្លេសគេហៅថា pay it forward ឃើញទេយើងចេះពាក្យវានេះដើម្បីយើងប្រើឃើញទេ Our family is so thankful for their kindness and generosity and we of course ពិតហើយបងប្អូនពិតហើយ will pay it forward ឃើញទេ will pay it forward បាទអញ្ចឹងឧទាហរណ៍ប៉ុណ្ណឹងខ្ញុំជឿថាបងប្អូនអាចចេះប្រើឃើញយើងយកមកប្រើទាំងដុលមកអញ្ចឹងយើងតាមដានឧទាហរណ៍មួយទៀត If you would like to express your gratitude to me please pay it forward ឃើញទេចឹង if នេះប្រសិនណាបើអ្នកចង់ would like to នេះចង់យើងបកសួរស្ដាប់បងប្អូនណា would like to ចង់ express បង្ហាញឬក៏សម្ដែង express your gratitude នេះមានន័យថាការដឹងគុណការតបគុណបងប្អូនណា gratitude ការដឹងគុណការតបគុណ to me ចំពោះខ្ញុំ please pay it forward please នេះគ្រាន់តែជាពាក្យគេហៅថាគួរសមពាក្យគួរសមដែលខ្មែរយើងច្រើននិយាយថាសូមអញ្ជើញជាស្អីចឹងទៅអូខេចឹងអត្ថន័យវាមានន័យថាប្រសិនណាបើអ្នកចង់បង្ហាញអំពីការដឹងគុណរបស់អ្នកចំពោះខ្ញុំសូមអ្នកបន្តធ្វើល្អទៅអ្នកដទៃចុះឃើញទេសូមអ្នកបន្តធ្វើល្អទៅអ្នកដទៃចុះអត្ថន័យប៉ុណ្ណឹងមកណា If you would like to express your gratitude to me please pay it forward ប្រសិនណាបើអ្នកចង់សម្ដែងការដឹងគុណចំពោះខ្ញុំសូមបន្តការធ្វើល្អទៅអ្នកដទៃផ្សេងទៀតចុះចឹងអត្ថន័យប៉ុណ្ណឹងឃើញ pay it forward បន្តការធ្វើល្អទៅអ្នកដទៃទៀតចុះបាទអញ្ចឹងខ្ញុំជឿថាឧទាហរណ៍ពីរប៉ុណ្ណឹងអ្វីដែលខ្ញុំបញ្យល់មកប៉ុណ្ណឹងគឺបងប្អូនអាចយល់ហើយអាចចេះប្រើប្រាស់នៅពាក្យថា pay it forward នេះហើយចឹងបកខ្មែរស្រួលស្ដាប់ខ្ញុំសរុបចុងក្រោយវាថាបន្តការធ្វើល្អទៅអ្នកដទៃផ្សេងទៀតឃើញទេដោយសារតែយើងទទួលបាននៅការធ្វើល្អអំពីបុគ្គលណាមួយបាទចឹងប៉ុណ្្នឹងចុះហើយចាំតាមដានជាមួយខ្ញុំបន្តនៅវីដេអូក្រោយៗទៀតបាទចាំជួបគ្នានៅវីដេអូក្រោយទៀតអរគុណ